សួស្តីអ្នកទាំងអស់គ្នានៅក្នុងវីដេអូមួយនេះគឺយើងនឹងសិក្សាអំពីរបៀបលាក់ worksheet នៅក្នុងកម្មវិធី Microsoft Excel អញ្ចឹងរបៀបលាក់ worksheet នៅក្នុងកម្មវិធី Microsoft Excel អញ្ចឹងតាំងពីរបៀបលាក់តាំងពីរបៀបបង្ហាញមកវិញអញ្ចឹងដើម្បីធ្វើវាបានអញ្ចឹងទី1គឺយើង right click ទៅលើ worksheet ដែលយើងចង់ធ្វើការហាយអញ្ចឹង right click ទៅលើ worksheet ទី2នេះមកអញ្ចឹងខ្ញុំយកពាក្យថាហាយខ្ញុំយកទី8មួយទៀតហើយហើយខ្ញុំយកទី6មួយទៀតហើយដែរអូខេអញ្ចឹងគឺខ្ញុំចង់សូវាមកវិញដើម្បីសូវ worksheet នឹងមកវិញដើម្បីសូវាមកវិញគឺអ្នកទាំងអស់គ្នាត្រូវ right click យកពាក្យថា unhide អញ្ចឹងវាសួរតើអ្នកទាំងអស់គ្នាចង់សូមួយណាអញ្ចឹងខ្ញុំថាសូលេខ2មុនចុះហើយ right click ទៀតយកពាក្យថា unhide ទៀតវាមិនអនុញ្ញាតឲ្យយើងម្ដងទាំងពីរទេវាសួរយើងម្ដងមួយម្ដងមួយអញ្ចឹងយើងអាចធ្វើការ right click អញ្ចឹងមកយកពាក្យថា unhide អញ្ចឹងវានឹងសូឲ្យយើងវិញតែម្ដងអូខេអញ្ចឹងគឺមួយទៀតដើម្បីកុំឲ្យវីដេអូមួយនេះខ្លីហើយមានការទស្សនារបស់អ្នកទាំងអស់គ្នាបានតិចអញ្ចឹងគឺខ្ញុំបន្ថែមមួយទៀតតាក់ទងទៅនឹងការ select worksheet តែម្ដងអញ្ចឹងដើម្បី select worksheet បានអ្នកទាំងអស់គ្នា click ទៅលើ worksheet ទី1ហើយចុច shift ឲ្យជាប់ចុចរហូតដល់ worksheet ដែលអ្នកទាំងអស់គ្នាចង់បានអញ្ចឹង select ទាំងអស់បែបនេះអាចធ្វើការផ្លាស់ប្ដូរទីតាំងវាឃើញអញ្ចឹង worksheet ហ្នឹងវានឹងធ្វើការផ្លាស់ប្ដូរទីតាំងបែបនេះអូខេអញ្ចឹងគឺនៅក្នុងវីដេអូមួយនេះខ្ញុំបាទសូមជាប់ត្រឹមប៉ុណ្្នឹងសិនហើយសូមកុំភ្លេចតាមដាននៅវីដេអូមួយទៀតតាក់ទងទៅនឹងរបៀបបង្កើតតារាងអញ្ចឹងដើម្បីបង្កើតតារាងបាននៅក្នុងកម្មវិធី Microsoft Excel តែយើងចូលតាមណាអញ្ចឹងដើម្បីកុំឲ្យខាត់ដើម្បីកុំអខាននៅការទស្សនាវីដេអូបន្ទាប់សូមកុំភ្លេចចុច like និង subscribe នៅក្នុង channel របស់ខ្ញុំបាទដើម្បីទទួលបាននូវវីដេអូថ្មីៗជាពិសេសតាក់ទងទៅនឹងកន្លឹះនិងវិធីសាស្ត្រក្នុងការប្រើប្រាស់កម្មវិធី Microsoft Excel ជាដើមអរគុណសម្រាប់ការតាមដានសូមជម្រាបលា